بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على المبعوث رحمة للعالمين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. الحمد لله حبهم إسلام جتي ربان. យើងដឹងហើយថាសម្បះយ៉ាងសុណាត់តរ៉ាវេគឺជាសុណាត់របស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំ។វាជាសុណាត់មូអាកាដាដែលនប៊ីក៏ធ្វើរហូតពេលណាដល់ខែ4គឺក៏ធ្វើសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំ។ហើយក៏យើងដឹងហើយថាហ្វាឌីឡាតឬមួយក៏ប៉ះឡាដែលយើងនឹងទទួលបានវិញនៅពេលណាដែលយើងសម្បះយ៉ាងសុណាត់តរ៉ាវេនោះបានប្រប៉ុណ្ណាមានបញ្ជាក់នៅក្នុងហាឌីសនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលអង្គទួនរបស់យើងមួយចំនួនក៏បានលើករួចមកហើយក្នុងហាឌីសនឹងនប៊ីក៏និយាយចេះមិនក៏មកមកអ៊ីម៉ាមហតាយ៉ាងសរីហ៍គូទីបាលាហូគីយ៉ាមូលៃឡាករវ៉ាហូទីរមីឌីវ៉ាសាហហូលបានីមានន័យថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមានប្រសាសន៍ថាមិនក៏មកមកអ៊ីម៉ាមអ្នកណាហើយសម្បះយ៉ាងជាមួយនឹងអ៊ីម៉ាមនឹងគឺសំដៅទៅលើសម្បះយ៉ាងតរ៉ាវេញ៉ាសម្បះយ៉ាងតរ៉ាវេមិនក៏មកមកអ៊ីម៉ាមហតាយ៉ាងសរីហ៍ប្រហូតដល់ចប់សពគ្រប់មានន័យថាសម្បះយ៉ាងជាមួយអ៊ីម៉ាមរហូតដល់អ៊ីម៉ាមចប់ចាប់ដើមក៏ជាមួយនឹងអ៊ីម៉ាមហើយចប់សពគ្រប់ក៏ជាមួយអ៊ីម៉ាមដែរគូទីបាឡាហូគីយ៉ាមូលៃឡាគេនឹងសរសេរប៉ះឡាឲ្យម្នាក់នឹងប្រៀបបានដូចជាម្នាក់នឹងសម្បះយ៉ាងមួយយប់ពេញចឹងយាមួយយប់ពេញបានប្រប៉ុណ្ណាណាគាត់គ្រាន់តែសម្បះយ៉ាងជាមួយនឹងអ៊ីម៉ាមចាប់ដើមស្មើគ្នាហើយជាប់សពគ្រប់ក៏ជាមួយគ្នាដែរគាត់នឹងបានប៉ះឡាច្រើនសន្ធឹកសន្ធប់ហាក់បីដូចជាគាត់សម្បះយ៉ាងមួយយប់ពេញចឹងក្នុងសម្បះយ៉ាងមួយយប់ពេញនេះគឺគ្មានអ្នកណាធ្វើបានទេណាគ្មានអ្នកណាធ្វើបានទេដូចជាមនុស្សសាមញ្ញដូចជាយើងនេះហ្នឹងសម្បីតសហបតរីឌវ៉ានុលឡាហ៊អាឡៃហ៊ីមមានអ្នកខ្លះចង់សម្បះយ៉ាងមួយយប់ពេញតែនប៊ីក៏ហាមនប៊ីហាមអត់ឲ្យធ្វើចឹងទេមានមនុស្ស3នាក់ទៅជួបភារយារបស់នប៊ីសល្លឡោះអាឡៃហ៊វ៉ាសាឡាំសួរអំពីការសម្បះយ៉ាងរបស់នប៊ីពេលយប់ពីព្រោះសម្បះយ៉ាងនៅពេលយប់មានតែភារយារបស់នប៊ីប៉ុណ្ណោះដែលដឹងរឿងច្រើនណាដឹងពីនប៊ីសល្លឡោះអាឡៃហ៊ស្លាមធ្វើអ្វីច្រើននៅក្នុងអាមលអាមលអ៊ីបាដាតនៅពេលយប់ហើយដល់ពេលអញ្ចឹងមនុស្ស3នាក់ហ្នឹងក៏បានទៅសួរភារយារបស់នប៊ីសល្លឡោះអាឡៃហ៊វ៉ាសាឡាំហើយដល់ពេលគេប្រាប់មកវិញភារយានប៊ីប្រាប់មកអញ្ចេះមួយអញ្ចេះពីរអញ្ចឹងទៅម្នាក់ក្នុងចំណោមអ្នកទាំងពីរហ្នឹងក៏ថាអញ្ចេះវ៉ាអានាអគូមូលីលវ៉ាអានាចំពោះខ្ញុំនេះវិញខ្ញុំសម្បះយ៉ាងពេលយប់រហូតខ្ញុំអត់ដេកទេហើយម្នាក់ហ្នឹងក៏អាសាមសហបតណារ៉ាឌីយ៉ាឡោះអានហូក៏អាសាមក៏ថាគាត់ចង់នឹងសម្បះយ៉ាងមួយយប់ពេញរហូតក៏អត់ដេកទេមួយយប់ក៏ធ្វើអាមាត់អ៊ីបាដរហូតហើយដល់ពេលដំណឹងហ្នឹងឮដល់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនប៊ីក៏ហាមអ្នកនប៊ីក៏ហាមហើយក៏ប្រាប់ពីសុណាហ៍របស់គាត់ وأ أنا أقوم الليل وأرقد أو كما قال ខ្ញុំ وأ أصلي وأرقد ខ្ញុំសម្បះយ៉ាងហើយខ្ញុំដេកនឹងសុណាហ៍របស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចង់ឡំចង់និយាយថាបើទោះបីជាយើងសម្បះយ៉ាងច្រើនប៉ុណ្ណាក៏ដោយណាច្រើនយ៉ាងម៉េចក៏ដោយហើយយើងធ្វើខុសពីសុណាហ៍របស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនឹងគឺនប៊ីមិនអនុញ្ញាតឲ្យយើងធ្វើទេព្រោះដោយសារខុសពីសុណាហ៍របស់គាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនេះយើងគ្រាន់តែសម្បះយ៉ាងជាមួយនឹងអ៊ីម៉ាមហើយជាប់សពគ្រប់ជាមួយអ៊ីម៉ាមវិញអល់ឡោះតាឡានឹងសរសេរឲ្យប៉ះឡាមកយើងនេះហាក់បីដូចប្រៀបបានដូចជាយើងសម្បះយ៉ាងមួយយប់ពេញចឹងអញ្ចឹងវាមានម៉ាសអាឡាខ្លះថា
អ្នកនឹងគាត់សម្បាយ៉ាងអត់តាន់អ៊ីម៉ាមទេណាអត់តាន់មកសាឡាមឬក៏ពីសាឡាមទេចុះទីហោទេចុះតើអល់ឡោះតាអាឡាសរសេរឲ្យគាត់បានប៉ះឡាមកយប់ពេញដែរឬក៏មិនគាត់សម្បាយ៉ាងជាប់ជាមួយអ៊ីម៉ាមប៉ុន្តែគាត់មកអត់តាន់អត់តាន់មកសាឡាមឧទាហរណ៍ទៅហើយដល់អញ្ចឹងនឹងគឺគាត់អត់តាន់អត់តាន់អ៊ីម៉ាមទេអត់មានសម្បាយ៉ាងស្មើជាមួយអ៊ីម៉ាមទេគាត់មិនបានប៉ះឡាដូចអ្វីដែលមាននៅក្នុងហាឌីសណាប៊ីនឹងទេតែគាត់បានប៉ះឡាណាបានប៉ះឡាពីអល់ឡោះតាឡាឲ្យបានប៉ះឡាដូចជាគាត់សម្បាយ៉ាងមកយប់ពេញគឺអត់ទេដោយសារថាគាត់សម្បាយ៉ាងមិនបានស្មើជាមួយនឹងអ៊ីម៉ាមណាអត់បានស្មើជាមួយនឹងអ៊ីម៉ាមទេឬមួយក៏អ្នកខ្លះគាត់សម្បាយ៉ាងជាមួយនឹងអ៊ីម៉ាមតែគ្មានរ៉ាតុលអ៊ីហ្រ៉ាមជាមួយគ្នាហើយដល់ពេលហើយគាត់ឈប់មុនអ៊ីម៉ាមវាសម្បាយ៉ាងត្រូវហើយសម្បាយ៉ាងស្មើគ្នាជាមួយអ៊ីម៉ាមទាំងអស់ណាហើយដល់ពេលហើយវិទៀរគាត់អត់វិទៀរជាមួយនឹងអ៊ីម៉ាមទេគាត់ឈប់ហើយគាត់ចាំវិទៀរនឹងនៅពេលក្រោយទៅវិញហើយអញ្ចឹងសួរថាគាត់បានប៉ះឡាសម្បាយ៉ាងមកយប់ពេញដែរអត់គាត់អត់បានសម្បាយ៉ាងអត់គាត់អត់បានប៉ះឡាសម្បាយ៉ាងមកយប់ពេញទេដោយសារថាគាត់មិនបានជាប់សពគ្រប់ជាមួយនឹងអ៊ីម៉ាមអត់បានជាប់សពគ្រប់ជាមួយអ៊ីម៉ាមអញ្ចឹងគេមិនគិតប៉ះឡាឬក៏អល់ឡោះតាឡាមិនសរសេរឲ្យគាត់នឹងបានប៉ះឡាហាក់បីដូចជាសម្បាយ៉ាងមកយប់ពេញនោះទេដោយសារថាគាត់មិនបានជាប់សពគ្រប់ជាមួយនឹងអ៊ីម៉ាមអញ្ចឹងយើងពេលណាដែលយើងសម្បាយ៉ាងណាគាត់បីគួរតែយើងព្យាយាមធ្វើយ៉ាងម៉េចឲ្យតាន់អ៊ីម៉ាមណាចាប់ផ្ដើមពីដំបូងហើយជាប់សពគ្រប់ទៅវិញក៏ជាមួយនឹងអ៊ីម៉ាមដែរប៊ីអ៊ីសនីឡាអល់ឡោះតាឡានឹងសរសេរឲ្យប៉ះឡាយើងហាក់បីដូចជាយើងសម្បាយ៉ាងមកយប់ពេញអញ្ចឹងពាក់ព័ន្ធទៅចំនួនរកអាតក្នុងសុនណះណាប៊ីសុលឡឡហ៊ូអាឡៃហ៊ីវ៉ាសឡាំដោយរៀបការដោយភរិយារបស់គាត់មីអៃសារ៉ាឌីយ៉ាឡោះអានហាពេលដែលគេសួរអំពីការសម្បាយ៉ាងរបស់ណាប៊ីសុលឡឡហ៊ូអាឡៃហ៊ីវ៉ាសឡាំអញ្ចឹងមីអៃសានឹងតបទៅគេវិញចេះអានអៃសារ៉ាឌីយ៉ាឡោះអានហាអានហាសុយលតគីហ្វកានតសុលាតុនណាប៊ីសុលឡឡហ៊ូអាឡៃហ៊ីវ៉ាសឡាំហ្វីរ៉ាម៉ាឌានហ្វកាលតម៉ាកានយ៉ាស៊ីឌហ្វីរ៉ាម៉ាឌានវ៉ាឡាហ្គៃរីហ៊ីអាឡាអ៊ី11តរកាលោកហាឌីសរវ៉ាហ៊ូលបូខារីវមុស្លីមមានថាអំពីមៃអៃសារ៉ាឌីយ៉ាឡោះអានហាអានហាសុយលតគាត់ត្រូវបានគេសួរគីហ្វកានតសុលាតុនណាប៊ីសុលឡឡោះអាឡៃហ៊ីវ៉ាសឡាំហ្វីរ៉ាម៉ាឌានតើណាប៊ីសបះយ៉ាងនៅក្នុងខែរ៉ាម៉ាឌានហ្នឹងសបះយ៉ាងយ៉ាងម៉េចខ្លះប្រមាណរកអាតណាគេចោគេសួរមៃអៃសាអញ្ចឹងហើយដល់ពេលអញ្ចឹងគាត់តបតែគេវិញថាអញ្ចឹងហ្វកាលតយ៉ាមៃអាសាកតបតែគេវិញទៅណាមាកានយ៉ាស៊ីឌហ្វីរ៉ាម៉ាឌានវ៉ាឡាហ្គៃរីហ៊ីអាឡា11តរកាគាត់តបថាណាប៊ីមិនដែលសម្បះយ៉ាងលើសពី11រកអាទេទោះបីជានៅក្នុងខែរ៉ាម៉ាឌានឬក៏មិនមែននៅក្នុងខែរ៉ាម៉ាឌានក៏ដោយណាប៊ីអត់ដែលសម្បះយ៉ាងលើសពី11រកអាទេនឹងហាឌីសមៃអាសារ៉ាឌីយ៉ាឡោះអានហានៅក្នុងហាឌីសសុហីហើយក៏មានហាឌីសផ្សេងទៀតប្រាប់ថា13រកអាយ៉ាសះសត្វសងតៃហាឌីសសុហីដូចគ្នាអញ្ចឹងបើយើងងាកមកមើលក្នុងហាឌីសផ្សេងទៀតប្រាប់ថាម៉េចប្រាប់ថាណាប៊ីសម្បះយ៉ាងរហូតទល់ភ្លឺចិត្តទល់ភ្លឺឯណាចិត្តទល់វកទូសបុះឯណានៅក្នុងហាឌីសមួយប្រាប់អញ្ចឹងម៉ាណាវីដែរណាម៉ាណាហាឌីសនឹងអញ្ចឹងណាប៊ីសុលសាមក៏សម្បះយ៉ាងយូរមែនសម្បះយ៉ាងរហូតដល់ចិត្តដល់វកទូសបុះមែនប៉ុន្តែណាប៊ីក៏សម្បះយ៉ាងយូរណាសំឈោក៏យូររុកក៏យូរសូជូតក៏យូរក៏សំឌូអើពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអញ្ចឹងយើងងាកមកសម្បះយ៉ាងតរវ៉ៃនេះវិញណាយើងធ្វើត្រឹមតែ11រកាតទៅទាំងតរវ៉ៃហើយនឹងវិទៀតណាឲ្យជាប់សពគ្រប់ជាមួយនឹងអ៊ីម៉ាមនឹងបានប៉ះលើពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានោះហើយហើយយើងក៏បីគួរលើកទឹកចិត្តនិងជំរុញឬក៏ណែនាំកូនចៅរបស់យើងឲ្យសម្បះយ៉ាងតរវ៉ៃទាំងអស់គ្នា
ណាអ្នកដែលមិនតាន់បានសម្បះយ៉ាងតរវ៉ាទេសូមឲ្យគាត់ព្យាយាមបន្តិចពីព្រោះតរវ៉ៃនេះមានតែនៅក្នុងខែរ៉ាម៉ាដនប៉ុណ្ណោះផុតខែរ៉ាម៉ាដនគឺអស់តរវ៉ៃហើយអត់មានទេណាមានសម្បះយ៉ាងគីយ៉ាមូលេលវាមានតាហយុតវាមានវិទៀរវាមានសម្បះយ៉ាងសូណាតអីផ្សេងៗនៅពេលយប់ក្នុងខែផ្សេងដោយឡែកសម្បះយ៉ាងសូណាតតរវ៉ៃនៅក្នុងខែផ្សេងគឺអត់មានទេណាមានតែនៅក្នុងខែរ៉ាម៉ាដននេះតែប៉ុណ្ណោះអញ្ចឹងយើងកំពុងតែស្ថិតនៅក្នុងខែរ៉ាម៉ាដនស្រាប់ជាខែដែលអល់ឡាហ៍តាអាឡាផ្ដល់ប៉ះឡាឲ្យច្រើនសន្ធឹកសន្ធាប់មែនទេណាយើងក៏បីគួរតែឆ្លៀតណាឆ្លៀតសម្បះយ៉ាងតរវ៉ះនេះបានចាប់ដើមជាមួយអ៊ីម៉ាំហើយជាប់សាប់គ្រប់ទៅវិញក៏ជាមួយនឹងអ៊ីម៉ាំដែរអល់ឡាហ៍តាអាឡានឹងគិតប៉ះឡាឲ្យយើងណាហាក់បីដូចជាយើងសម្បះយ៉ាងមកយកពេញអញ្ចឹងយើងចឹងយើងព្យាយាមទាំងអស់គ្នាណាទាំងមីមីទាំងអោងអោងទាំងបងប្អូនមីមីណាក្មេងតូចតូចយើងព្យាយាមសម្បះយ៉ាងណារៀនសម្បះយ៉ាងទាំងអស់គ្នានឹងបានប៉ះឡាពីអល់ឡាហ៍ស៊ុបហានាហូវតាអាឡាប៊ីអ៊ីស្នីឡាهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته